អង្គការសហប្រជាជាតិនិងអ្នកជំនាញអន្តរជាតិបានបន្តកិច្ចប្រជុំដើម្បីត្រួតពិនិត្យការប្រឆាំងអំពើពុករលួយនៅកម្ពុជាដោយប្រើរយៈពេល4ថ្ងៃចាប់ពីថ្ងៃទី18ដល់15ដល់ថ្ងៃទី18ខែកញ្ញានាថ្ងៃនេះអ្នកតំណាងមកពីអង្គការសហប្រជាជាតិពីប្រទេសមីយ៉ាន់ម៉ាប្រទេសតូហ្គូដោយមានការចូលរួមពីតំណាងក្រសួងស្ថាប័នសាធារណៈវិស័យឯកជននិងអង្គការសង្គមស៊ីវិលផងនោះបានបន្តការសិក្សាត្រួតពិនិត្យចំពោះការប្រឆាំងអំពើពុករលួយនៅក្នុងប្រទេសកម្ពុជាកិច្ចប្រជុំត្រួតពិនិត្យដោយផ្អែកតាមអនុសញ្ញាអង្គការសហប្រជាជាតិប្រឆាំងអំពើពុករលួយហៅកាត់ថា UNCAC ដឹកនាំដោយលោក Oliver Lambert មន្ត្រីអសបទទួលបន្ទុកគ្រឿងញៀននិងឧក្រិដ្ឋកម្មនិងលោកខៀងសេងអនុប្រធានអង្គភាពប្រឆាំងអំពើពុករលួយហៅកាត់ថា ACU កិច្ចប្រជុំត្រួតពិនិត្យនេះគឺមានការបើកជាវេទិកាដល់ភាគីអន្តរជាតិត្រួតពិនិត្យដើម្បីសាកសួរជជែកដេញដោលលំអិតអំពីការអនុវត្តជាក់ស្ដែងទាក់ទងទៅនឹងបទដ្ឋានដែល UNCAC បានកំណត់និងដែលកម្ពុជាត្រូវគោរពតាមបន្ថែមលើព័ត៌មានដែលបានផ្ដល់ជូននៅក្នុងរបាយការណ៍ស្វ័យវាយតម្លៃដែលកម្ពុជាបានដាក់ជូនពិនិត្យពលគឺផ្ដោតទៅលើជំពូកចំនួន4និង4អធិស្ឋានជំពូកចំនួន3និង4អធិស្ឋានពលគឺផ្ដោតលើជំពូក3និងជំពូក4គឺការដាក់បទល្មើសពុករលួយឲ្យទៅជាបទឧក្រិដ្ឋការអនុវត្តច្បាប់និងកិច្ចសហការអន្តរជាតិនៃ UNCAC តាមសេចក្តីប្រកាសព័ត៌មានដែលផ្ដល់ជូនអ្នកសារព័ត៌មានដោយអង្គភាពប្រឆាំងអំពើពុករលួយបានឲ្យដឹងថាដំណើរការរៀបចំការត្រួតពិនិត្យអនុវត្តអនុសញ្ញាអង្គការសហប្រជាជាតិប្រឆាំងអំពើពុករលួយនៅកម្ពុជាជុំទី1ត្រូវបានមជ្ឈដ្ឋានអន្តរជាតិកោតសរសើរដោយទទួលស្គាល់ថាមានលក្ខណៈគ្រប់ជ្រុងជ្រោយនិងបើកចំហប្រកបដោយតម្លាភាពដោយកម្ពុជាបានរួមបញ្ចូលគ្រប់ភាគីពាក់ព័ន្ធក្នុងយន្តការនៃការត្រួតពិនិត្យរួមមានភាគីមកពីក្រសួងស្ថាប័នសាធារណៈអង្គការសង្គមស៊ីវិលផ្នែកសារព័ត៌មានផ្នែកសិក្សាធិការនិងវិស័យឯកជនព្រមទាំងមានការសម្រេចជាសាធារណៈនៅរបាយការណ៍ស្វ័យវាយតម្លៃនិងរបាយការណ៍ពាក់ព័ន្ធផ្សេងៗទៀតពីរាជរដ្ឋាភិបាលកម្ពុជាក្នុងរយៈពេល3ឆ្នាំកន្លងទៅនេះកម្ពុជាបានបញ្ជូនអ្នកជំនាញការរាជរដ្ឋាភិបាលរបស់ខ្លួនទៅធ្វើការត្រួតពិនិត្យការអនុវត្ត UNCAC នៅតាមបណ្ដាប្រទេសចំនួន3រួមមានម៉ាល់តាប៉ាឡាវនិងអារ៉ាប៊ីសាអូឌីតហើយក៏បានទៅចែករំលែកបទពិសោធន៍តាមការអញ្ជើញរបស់ UN អំពីការរៀបចំយន្តការត្រួតពិនិត្យការអនុវត្ត UNCAC នៅកម្ពុជាដល់ប្រទេសមីយ៉ាន់ម៉ាដែលជាភាគីត្រួតពិនិត្យកាលពីដើមឆ្នាំ2015នេះផងដែរសូមបញ្ជាក់ថាក្រោយកិច្ចប្រជុំពិនិត្យនេះផ្អែកលើព័ត៌មានទទួលបានភាគីត្រួតពិនិត្យនិងរៀបចំរបាយការណ៍ប្រចាំប្រទេសហៅថា Country Report ពីការអនុវត្ត UNCAC នៅកម្ពុជាដើម្បីបញ្ជាក់ពីការបិទកញ្ចប់ការត្រួតពិនិត្យជុំទី1ហើយយន្តការនៃការត្រួតពិនិត្យជុំទី2នឹងចាប់ផ្ដើមពីឆ្នាំ2016ដល់ឆ្នាំ2020សម្រាប់រដ្ឋភាគី UNCAC ទាំងអស់